ព័ត៌មានសង្គមសិល្បៈនៅក្រៅប្រទេសឯណោះទៀតបាទចឹងនេះយើងបានស្គាល់ហើយគឺកញ្ញាដូមីតឆាលីដានិងកម្ពុជាតារាល្បីៗពីឌួងនេះដែលធ្លាប់មានរឿងអាស្រូវឈ្លោះគ្នានឹងធ្វើជាអ្នកកំដរមង្គលការម៉ាជីបាទចឹងនេះគឺជាព័ត៌មានដែលដកស្រង់នៅប្រទេសថៃឯណោះសារព័ត៌មានបាទចឹងរីករាយទស្សនាស្ដាប់បន្តិចថៃពិតជារឿងមួយដែលគួរឲ្យមានការរីករាយអ្នកសម្រាប់តារាស្រី នាងម៉ាជីតារាស៊ីដែលកំពុងធ្វើខ្លួនខ្លាចជាកូនក្រមុំដែលស្រស់ស្អាតរបស់អនាគតស្វាមីខ្លួននៅរយៈពេលដ៏ខ្លីមិនប៉ុន្មានខែទៀតខាងមុខនេះហើយប៉ុន្តែអ្វីដែលគួរឲ្យរំភើបនិងភ្ញាក់ផ្អើលខ្លាំងជាងនេះទៅទៀតគឺក្នុងចំណោមមិត្តភក្តិជិតស្និទ្ធរបស់តារាស្រីម៉ាជីរ៉ាស៊ីទាំងបីនាក់នោះគឺមានមិត្តសម្លាញ់តាំងពីអ្នកនឹងខ្លាយខ្លួនទៅជាអ្នកកំឡោកូនក្រមុំនៅថ្ងៃរៀបអភិវភាឬនឹងតារាសម្
Kimberly ទន្ទឹមនឹងនេះផងដែរតារាសម្តែងស្រី Chalid ក៏បានប្រាប់ថានាងមានអារម្មណ៍ស្បាយរីករាយជាមួយនឹង Kimberly ក្នុងការធ្វើជីវិតកំដរក្នុងពិធីរៀបការរបស់ Margie រាស៊ីនៅពេលខាងមុខនេះ បើទោះបីជាគេធ្លាប់មានរឿងអាស្រូវឈ្លោះគ្នាក៏ដោយ ហើយកញ្ញា Chalid ក៏មានភាពរីករាយនៅពេលដែលបានចូលរួម surprise សុំរៀបការរបស់ Margie នៅអាមេរិក ហើយនាងក៏កំពុងតែគិតថាមានគម្រោងនឹងធ្វើពិធីជប់លៀងលាភាពនៅលីវឲ្យមិត្តសម្លាញ់របស់ខ្លួនផងដែរគួរដឹងថានៅក្នុងសង្គមសិល្បៈតារាសម្ដែងម៉ាជីមានមិត្តសម្លាញ់3នាក់គឺមានឆាលីដាគីមេរីនិងយ៉ាយ៉ាដែលអ្នកទាំង4ពិតជាស្រឡាញ់រាប់អានគ្នាយ៉ាងខ្លាំងប្រៀបដូចជាបងប្អូនបង្កើតដូចនេះដែរ បាទអញ្ចឹងយើងកុំអោយខាត់ពេលយូរបាទទស្សនាវីដេអូរបស់ឆាលីដាបាទនេះពិតជាស្រស់ស្អាតជាមួយនឹងរូបភាពបាទនេះគឺជាកញ្ញាគីមេរីនិងមួយទៀតគឺកញ្ញាយ៉ាយ៉ាបាទអញ្ចឹងអ្នកទាំង4របស់កញ្ញាម៉ាជីគឺមិត្តដែលមាន4នាក់គឺមានទាំងគីមេរីយ៉ាយ៉ានិងឆាលីដាបាទអញ្ចឹងអ្នក ទាំង4នេះគឺគាត់ចាត់ទុកដូចជាបងប្អូនបង្កើតអញ្ចឹងមិត្តភក្តិរបស់គាត់បានហៅមកកំដរការពិធីមង្គលការរបស់គាត់នៅពេលខាងមុខនេះបាទអញ្ចឹងនេះគឺជារឿងដែលពីមុនគឺគាត់បានធ្លាប់មានរឿងអាស្រូវឈ្លោះគ្នាជាមួយនឹងឆាលីដាជាមួយនឹងគីមេរីឥឡូវនេះគាត់នឹងធ្វើបាទអ្នកកំដរទាំង3នាក់ពិតជាស្រស់ស្អាតយ៉ាងខ្លាំងបាទក្នុងពិធីមង្គលការរបស់កញ្ញាម៉ារីជាមួយនឹងស្វាមីដែលសុំនាងរៀបការគឺនៅសហរដ្ឋអាមេរិក បាទខ្ញុំសូមបញ្ចប់រឿងមួយនេះបាទចឹងចូលរួមសាប់ស្ក្រាយដើម្បីទទួលព័ត៌មានច្រៀងរាល់ថ្ងៃ